ឺជាលើកទី1ដែលយោធាជើងអាកាសអ៊ីស្រាអែលមកធ្វើលំហាត់ទឹករួមជាមួយនឹងកងទ័ពអាល្លឺម៉ង់លើទឹកដីអាល្លឺម៉ង់ជាលំហាត់ដែលរៀបចំធ្វើឡើងដើម្បីរំលឹកការចងចាំនៅប្រវត្តិសាស្ត្រដ៏ជូរចត់និងឧទ្ទិសដល់វិញ្ញាណក្ខន្ធជនជាតិជ្វីសដែលត្រូវរបបណាស៊ីអ៊ីតាលីអាល្លឺម៉ង់សម្លាប់ជាស្ដីប្រវត្តិចងផ្ដាច់ពូជនៅរវាងពីឆ្នាំ1941ដល់ឆ្នាំ1945ផងនិងដើម្បីរំលឹកដល់ព្រឹត្តិការណ៍នៃការចាប់ចំណាប់ធ្នូកីឡាករអូឡាំពិកអ៊ីស្រាអែលនៅក្រុងមីនីកកាលពីឆ្នាំ1972ផងនៅព្រឹកថ្ងៃអង្គារទី18សីហាយន្តហោះប្រដេញរ៉ាហ្វាល់16របស់កងទ័ពអាកាសអ៊ីស្រាអែលនិងយន្តហោះចម្បាំងរបស់កងទ័ពអាកាសអាល្លឺម៉ង់ផ្ដុំគ្នាជាកម្លាំងតែមួយចេញហោះហើរបញ្ចេញជាផ្ទាំងទស្សនីយភាពឆ្វែលពេញលើមេឃបង្អួតពិភពលោកពីមូលដ្ឋានកងទ័ពអាកាសរបស់អាល្លឺម៉ង់ក្បែរទីក្រុងមីនីកភាគខាងត្បូងនៃប្រទេសទីមូលដ្ឋានកងទ័ពដែលកាលពីឆ្នាំ1972ធ្លាប់មានប្រឡាក់ឈាមអ៊ីស្រាអែលម្ដងដែលហេតុតែកីឡាករអ៊ីស្រាអែលដែលមកចូលរួមប្រកួតកីឡាអូឡាំពិកនៅអាល្លឺម៉ង់ត្រូវបានក្រុមប៉ាឡេស្ទីន September នោះចាប់ជាចំណាប់ធ្នូកាលនោះក្រុមកីឡាករជួបធ្នូទាំង11នាក់ភាគច្រើនត្រូវបានភារកិច្ចជនសម្លាប់នៅក្នុងមូលដ្ឋានគប់អាល្លឺម៉ង់នេះផ្ទាល់តែម្ដងកម្មវិធីបន្តមកទៀតនឹងប្រព្រឹត្តទៅនៅមជ្ឈមណ្ឌលឃុំឃាំងនិងសម្លាប់ជនជាតិជ្វីសដែលសាងសង់ឡើងនៅឆ្នាំ1933និងដែលបានក្លាយទៅជាគំរូរបស់ជំរំឃុំឃាំងផ្សេងទៀតនៅទូទាំងអឺរ៉ុបក្នុងចំណោមពីលុតយោធាជាង200នាក់នៃកងទ័ពអាកាសអ៊ីស្រាអែលដែលកំពុងតែបង្ហាញវត្តមាននៅអាល្លឺម៉ង់នាពេលនេះខ្លះមានដូនតាជាអតីតអ្នកទូផ្ទាល់នៃរបបណាស៊ីផងរដ្ឋមន្ត្រីក្រសួងការបរទេសអាល្លឺម៉ង់និងឯកអគ្គរដ្ឋទូតអ៊ីស្រាអែលប្រចាំអាល្លឺម៉ង់បានធ្វើជាអធិបតីក្នុងពិធីឧទ្ទិសវិញ្ញាណក្ខន្ធជនរងគ្រោះជីវិតដែលចៅប្រុសរបស់អ្នកទោសណាស៊ីបានរួចជីវិតម្នាក់ឡើងថ្លែងសន្ទរកថាផងប្រសិទ្ធនាមថា Blue Wing 2020លំហាត់សឹកអាកាសអ៊ីស្រាអែលអាល្លឺម៉ង់ជាសមយុទ្ធដំបូងគេបង្អស់ដែលរៀបចំធ្វើនៅលើទឹកដីអាល្លឺម៉ង់ទឹកដីដែលធ្លាប់ធ្វើបាបសម្លាប់រង្គាលជនជាតិអ៊ីស្រាអែលអស់ជាច្រើនលាននាក់75ឆ្នាំក្រោយការបញ្ចប់សង្គ្រាមលោកលើកទី2យោធាអ៊ីស្រាអែលជាច្រើនរងចាំពេលវេលាជានិមិត្តរូបនេះខ្លាំងណាស់យោធាអ៊ីស្រាអែលរំជួលចិត្តនឹងបានធ្វើសមយុទ្ធជាមួយនឹងអាល្លឺម៉ង់នៅលើទឹកដីអាល្លឺម៉ង់ជាលើកទី1ក្នុងប្រវត្តិសាស្ត្រយោធាអ៊ីស្រាអែលនិងអាល្លឺម៉ង់បានហោះហើររួមគ្នាដើម្បីសម្ដែងមិត្តភាពនេះបាត់តាមប្រសាសន៍របស់ឧត្តមសេនីយ៍ជាន់ខ្ពស់ខាងអាល្លឺម៉ង់តាមការពិតយោធាអ៊ីស្រាអែលនិងអាល្លឺម៉ង់ធ្លាប់ធ្វើលំហាត់រួមគ្នាខ្លះមកហើយកាលពីឆ្នាំ2019យោធាជើងអាកាសទាំងពីរបានធ្វើសមយុទ្ធនៅលើទឹកដីអ៊ីស្រាអែលយោធាទាំងពីរប្រទេសបានចាប់ផ្ដើមសហការគ្នាកាន់តែស្អិតរមួតឡើងស្អិតរមួតឡើងនិងមានការផ្ដោះប្ដូរការកិច្ចគ្នាកាន់តែញយនារយៈពេលប្រមាណឆ្នាំចុងក្រោយមកនេះអាកាសចរយោធាអាល្លឺម៉ង់ក៏បានប្រើដ្រូនរបស់អ៊ីស្រាអែលតាំងពី10ឆ្នាំមកហើយដែរហើយអ្នកបើកបញ្ជាដ្រូនក៏បានទទួលការបំពាក់បំពន់ពីអ៊ីស្រាអែលទៀតយោធាអ៊ីស្រាអែលនិងអាល្លឺម៉ង់កាន់តែខិតជិតគ្នានិងតាំងចិត្តប្រយុទ្ធប្រឆាំងនឹងការស្អប់ខ្ពើមជនជាតិជីវិសក៏ប៉ុន្តែព្រឹត្តិការណ៍រឹតចំណងមិត្តភាពនេះកើតឡើងទន្ទឹមពេលដែលចរន្តស្អប់ខ្ពើមជនជាតិអ៊ីស្រាអែលឬជីវិសនៅអាល្លឺម៉ង់បានលេចឡើងកាន់តែខ្លាំងនារយៈពេលប្រមាណឆ្នាំចុងក្រោយនេះហើយគឺកងកម្លាំងយោធាអាល្លឺម៉ង់ខ្លួនឯងផ្ទាល់ជាពិសេសកងកម្លាំងយោធាជើងឆាតតែម្ដងដែលត្រូវបានគេចង្អុលមុខថាមាននិន្នាការស្និទ្ធនឹងចលនាណាស៊ីបែបថ្មីហើយដូច្នេះហើយបានជាការពីចុងខែមិថុនាឆ្នាំ2020កន្លងទៅថ្មីថ្មីនេះបន្ទាប់ពីមានធ្លាយរឿងអាស្រូវជាច្រើនស្ដីអំពីទំនាក់ទំនងចិត្តដិតខ្លាំងរវាងកងកម្លាំងជើងឆាតពិសេសអាល្លឺម៉ង់ជាមួយនឹងក្រុមអ្នកស្ដាំចិត្តជ្រុំនយោលមកយោធាអាល្លឺម៉ង់បានប្រកាសរំសាយកងកម្លាំងជើងឆាតអស់មួយភាគសមយុទ្ធទ្វេភាគីអ៊ីស្រាអែលអាល្លឺម៉ង់ប្រព្រឹត្តទៅរយៈពេល2សប្តាហ៍នៅសប្តាហ៍ក្រោយយោធាជើងអាកាសទាំងពីរប្រទេសនឹងធ្វើសមយុទ្ធជាមួយនឹងកងកម្លាំងអូតង់ទៀតក្នុងក្របខ័ណ្ឌសមយុទ្ធអន្តរជាតិដែលរៀបចំធ្វើឡើង4ដងក្នុងមួយឆ្នាំ។